ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាកាន់តែអាណិតខ្លាំងក្រោយបាត់បង់ប្តីនិងម្ដាយក្មេកឈឹមអារ្យាបានធ្វើរឿងមួយនេះជាលើកចុងក្រោយដើម្បីជូនដំណឹងប្តី បាទតែមុននឹងជួបអក្រុមសាននៃអត្តបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រាបដើម្បីទទួលបានព័ត៌មានថ្មីៗព្រឹត្តិបត្តិជាច្រើនច្បាស់ជាបានជ្រាបហើយថាការពិគ្រោះថ្ងៃទី23ខែមិថុនាឆ្នាំ2026នេះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមនិងអ្នកសិល្បៈជាច្រើនអ្នកបានចូលរួមរំលែកទុក្ខដោយសារតែស្វាមីរបស់បារាសម្ដែងជឹមអារ្យា លោករស់ឧស្សាបានទទួលមរណភាពដោយសារកូវីដ-19យ៉ាងណាមិញយោងតាមគណនី Facebook មៃឡងបានរៀបរាប់ថានឹកឃើញតំបន់ខាងខ្ញុំត្រូវបានបាត់ខ្ទប់សូមអរគុណក្រុមគ្រួសារឈឹមអារ្យារស់ឧស្សាដែលបានចែកជូននំបញ្ចុកសាច់មាន់ទឹកត្រីផ្អែមយ៉ាងឆ្ងាញ់ពិសា នៅទីតាំងប្រចាំគូដៅសូមចូលរួមរំលែកទុកផងចែសូមបុណ្យកុសលដែលបងប្រុសបានសាងនៅជាតិនេះសូមឲ្យកើតជាកុសលផលបុណ្យដល់បងស្រីនិងគ្រួសារហើយកើតជាតិណាណាសូមបងប្រុសមានភ័ព្វនិស័យបានរស់នៅយូរអង្វែងជាងនេះដោយឡែកតារាសម្ដែងឈឹមអារ្យា ពុតិធ្វើឲ្យគួរឲ្យស្រណោះណាស់បន្ទាប់ពីបាត់បង់ម្ដាយក្មេកហើយពេលនេះក៏បានបាត់បង់មនុស្សជាទីស្រឡាញ់ម្នាក់ទៀតគឺស្វាមីរបស់ខ្លួនហើយបានបន្សល់ទុកកូនឲ្យកំព្រាឪពុកបន្ថែមពីនេះទៀតគឺគាត់បានធ្វើរឿងមួយនេះគឺកោត្រងោលទាំងកូននិងកោរូបនាងផ្ទាល់ផងដែរគូបញ្ជាក់ថា លោករស់ឧស្សាដែលជាមន្ត្រីនគរបាលពាក់ផ្កាយ2មានមុខងារជាអគ្គនាយករងប្រចាំនាយកដ្ឋានមួយនៅក្នុងក្រសួងមហាផ្ទៃបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា